បាទអនុញ្ញាតសូមជម្រាបសួរដល់បងប្អូននៅក្នុងបណ្ដាញ social media របស់គ្នាយើងវិលមកវិញទៅលើការសិក្សាអំពីមេរៀន slide ហើយថ្ងៃហ្នឹងយើងនឹងសិក្សាអំពីមេរៀនដែលទាក់ទងទៅនឹងមូលដ្ឋានគ្រឹះនៃការរៀបចំទៅលើគម្រោងទីផ្សារអញ្ចឹងជាក់ស្ដែងដូចអ្នកទាំងគ្នាបានដឹងហើយថាមុនពេលដែលយើងធ្វើទៅលើអ្វីមួយយើងចាប់ផ្ដើមទាក់ទងទៅនឹងការសិក្សាពីទីផ្សារនេះគឺយើងត្រូវតែបង្កើតទៅលើគម្រោងទីផ្សារដើម្បីឲ្យមានប្រសិទ្ធភាពហើយមុនពេលយើងដាក់ចេញទៅលើផលិតផលឬក៏សេវាកម្មរបស់ក្រុមហ៊ុនហើយវាគឺជាមូលដ្ឋានគ្រឹះនៅក្នុងអាជីវកម្មទូទៅហើយកម្មការនៅក្នុងគម្រោងទីផ្សារនេះអាចបានកាន់តែល្អហើយយើងកាន់តែរកឃើញពីគន្លឹះដើម្បីឆ្ពោះទៅរកភាពជោគជ័យនៅក្នុងអាជីវកម្មមិនថាខ្នាតតូចឬក៏ខ្នាតធំឬក៏មធ្យមបាទអញ្ចឹងនេះគាត់ជាមេរៀនមួយដែលជាការស្រាវជ្រាវផ្ទាល់ដើម្បីសិក្សាដើម្បីចែករំលែកពីបងប្អូនដែលចង់សិក្សាអំពីមូលដ្ឋានគ្រឹះរបស់វាបាទហើយយើងចាប់ផ្ដើមចូលទៅលើសមាសភាពសំខាន់ដែលមានចំនួន10សម្រាប់ component វាតើចំនួន10នោះយើងមានខ្លះអញ្ចឹងនៅក្នុងសមាសភាពទី1អ្នកគ្នាត្រូវតែធ្វើការស្រាវជ្រាវទីផ្សារជាមុនសិនដើម្បីឲ្យដឹងទៅលើការរៀបចំនិងសរសេរនៅទិន្នន័យទីផ្សារឲ្យបានច្បាស់លាស់ជាទីបំផុតមុននឹងបើកទៅលើអាជីវកម្មរបស់អ្នករួមមានសក្តានុពលទីផ្សារនៅតាមរដូវកាលនីមួយៗរដូវកាលអតិថិជនស្ថានភាពជាសាស្ត្រចំណែកទីផ្សារហើយនិងគោលដៅទីផ្សារព្រមទាំងស្ថានភាពទូទៅនៃផលិតផលរបស់ដៃគូប្រកួតប្រជែងរបស់យើងជាដើមផងដែរនេះគឺជាសមាសភាពទី1សមាសភាពទី2គឺយើងត្រូវតែដឹងអំពីទីដៅទីផ្សារដែលគេហៅថាជា market direction នៅក្នុង market direction នេះគឺយើងត្រូវតែសម្ដៅមើលថាអ្នកណាជាទីដៅទីផ្សាររបស់យើងហើយជាបុរសជាស្ត្រីជាក្មេងតូចឬក៏ធំមធ្យមជាយុវវ័យហើយនៅកន្លែងណាដែលយើងត្រូវតែដាក់គោលដៅរបស់យើងហើយតើពួកគេទាំងអស់នោះគឺចូលចិត្តអ្វីខ្លះពួកគេគឺមានលទ្ធភាពដែរទេក្នុងការស្វែងរកទៅលើប្រាក់ចំណូលនៅក្នុងកម្រិតណាដើម្បីទិញទៅលើសេវាកម្មឬក៏ផលិតផលរបស់ក្រុមហ៊ុនយើងហើយសំណួរដែលត្រូវសួរផងដែរទៀតនោះគឺតើអ្វីទៅគឺជាចំណោទបញ្ហានៅក្នុងការរស់នៅរបស់ពួកគេការលើកឡើងនៅសំណួរទាំងអស់នេះគឺដើម្បីឲ្យយើងរកឃើញថាផលិតផលឬក៏សេវាកម្មរបស់យើងនឹងគឺមានលក្ខណៈសមស្របទៅនឹងស្ថានភាពទូទៅរបស់ពួកគេបានឲ្យប៉ុណ្ណាអញ្ចឹងមានន័យថានៅពេលដែលយើងចាប់ផ្ដើមដាក់ទិសដៅរបស់យើងមិនថាផលិតផលឬសេវាកម្មនៅក្នុងតំបន់ណាមួយយើងត្រូវគិតអំពីដំណើរការទៅលើអតិថិជនសិនតើនៅទៅលើអាយុណាដែលគេជាវផលិតផលរបស់យើងទៅកន្លែងណាទៅថាភូមិសាស្ត្រមួយណាដែលយើងចង់ដាក់ហើយនៅក្នុងកន្លែងហ្នឹងដែរយើងត្រូវគិតថាតើអតិថិជនទាំងអស់ហ្នឹងគឺមានលទ្ធភាពប្រមាណជា100ដើម្បីទិញទៅលើផលិតផលចំណាយទៅលើផលិតផលទិញទៅលើផលិតផលឬក៏សេវាកម្មរបស់យើងបាទនេះគឺជាសមាសភាពទី2ចំណែកសមាសភាពទី3យើងត្រូវតែសិក្សាស្វែងយល់អំពីផលិតផលដែលហៅថាជា product នៅក្នុងការស្វែងរកចម្លើយដែលពិតប្រាកដនោះថាតើផលិតផលរបស់ក្រុមហ៊ុនយើងគឺមានលក្ខណៈដល់របៀបណាទៅកាន់ទីផ្សារក្រៅ outside ខាងហ្នឹងហើយតើអ្វីទៅគឺជាដំណើរការនៃទីផ្សាររបស់ក្រុមហ៊ុនតែនៅពេលបច្ចុប្បន្ននេះអតិថិជនបានប្រើប្រាស់អ្វីក្រៅពីផលិតផលរបស់យើងហើយសំណួរទាំងអស់នេះនឹងធ្វើឲ្យយើងនឹងបានត្រៀមខ្លួនរួចជាស្រេចរួចរាល់ជាមុនដែលអាចរកបាច់បញ្ចូលហើយនឹងផលិតផលរបស់ក្រុមហ៊ុនទៅកាន់ទីផ្សារប្រកបដោយប្រសិទ្ធភាពនិងដោយគ្មានភាពមន្ទិលសង្ស័យឬក៏មានភាពស្ទាក់ស្ទើរនៅក្នុងចិត្តនោះឡើយអញ្ចឹងយើងត្រូវគិតអំពីផលិតផលយើងដែរថានៅក្នុងពេលដែលយើងយកផលទៅក្រៅតើនៅពេលបច្ចុប្បន្ននេះនៅក្នុងតំបន់នោះតើអតិថិជនឬក៏នៅក្នុងស្ថានភាពបច្ចុប្បន្នតើអតិថិជនគឺគាត់ប្រើប្រាស់ឬក៏ពេញនិយមទៅលើផលិតផលមួយណាវាស្តៀងនឹងយើងឬខុសពីយើងទៅលើផលិតផលដែលយើងត្រូវឲ្យលុកហ្នឹងបាទហ្នឹងគឺតកតងការស្វែងយល់ផលិតផលជាសមាសភាពទី3ចំណែកសមាសភាពទី4យើងត្រូវតែដឹងអំពីស្ថានភាពប្រកួតប្រជែងដែលគេហៅថាជា competitive situation បាទហើយធ្វើដំណេកទើបអាចយកឈ្នះយើងត្រូវតែសួរចំនួនតើធ្វើដំណេកដើម្បីយកឈ្នះទៅលើគូប្រកួតប្រជែងបាននេះគឺជាសមរភូមិប្រយុទ្ធមួយដែលយ៉ាងក្តៅគគុកមួយរវាងក្រុមហ៊ុនរបស់យើងហើយនិងគូប្រជែងរបស់យើងនៅលើទីលានអាជីវកម្ម
ដោយសារតែនៅក្នុងស្ថានភាពនៃការប្រកួតប្រជែងគឺមិនគិតថាណាមកក្រោយណាមកមុនណាខ្លាំងណាខ្សោយទេគឺមានតែពីប្រវត្តិគឺការប្រកួតប្រជែងណាខ្លាំងគឺជាអ្នកឈ្នះណាចាក់ណាខ្សោយគឺជាអ្នកចាញ់ដូច្នេះហើយយើងត្រូវតែសរសេរអំពីយុទ្ធសាស្ត្រដែលធ្វើឲ្យអាជីវកម្មរបស់យើងនឹងគឺខុសប្លែកពីគេតែគ្មានអ្នកណាដឹងក្រៅពីខ្លួនយើងទេហើយដែលយើងហៅថាជាការធ្វើអាជីវកម្មយើងត្រូវដឹងអំពីភាពខ្លាំងពីផ្សាររបស់ដៃគូហើយយើងចាប់ផ្ដើមរៀបចំយុទ្ធសាស្ត្រដើម្បីឲ្យលុកទៅកាន់តំបន់ទីផ្សារមកដែលហៅថាជាសមត្ថភាពអាជីវកម្មឬទីលានប្រយុទ្ធរបស់អាជីវកម្មនៅក្នុងសមាសទី5បន្ទាប់មកយើងត្រូវចាប់ផ្ដើមធ្វើបេសកកម្មទីផ្សារហើយដែលគេហៅថាជា marketing mission នៅក្នុងក្រុមហ៊ុនរបស់យើងនឹងបាននាំមកនៅអ្វីដែលជាគុណតម្លៃដែលមួយគត់ដែលល្អគឺខុសពីក្រុមហ៊ុនដទៃទៀតឬក៏ដៃគូដទៃទៀតតើបេសកកម្មឬក៏ទីផ្សារដែលមានភាពស៊ីសងចង្វាក់គ្នាទៅនឹងបេសកកម្មរបស់ក្រុមហ៊ុនរបស់យើងដែលទេហើយតើនរណាគឺជាអតិថិជនស្នូលរបស់យើងអញ្ចឹងអតិថិជនស្នូលវាអាចពីវ័យចន្លោះពីក្មេងរហូតដល់មនុស្សចាស់ឬคนណាដែលជាវ័យសំខាន់បំផុតដើម្បីគេជាវទៅលទ្ធផលឬក៏សេវាកម្មតែនៅក្នុងការលក់លទ្ធផលឬសេវាកម្មយ៉ាងអ្វីដែលជាសំខាន់ហើយអ្វីទៅជាភាពខុសគ្នារវាងលទ្ធផលនិងសេវាកម្មរបស់ក្រុមហ៊ុនយើងជាមួយនឹងក្រុមហ៊ុនទៀតយើងត្រូវតែគិតអំពីបេសកកម្មនេះគឺជំនាញសំខាន់ដែលយើងត្រូវតែគិតផងដែរបាទនេះគឺជាសមាសភាពទី5សមាសភាពទី6គឺចាប់ផ្ដើមរៀបចំទៅលើ marketing strategy ដែលគេហៅថាជាយុទ្ធសាស្ត្រទីផ្សារបើគ្មានយុទ្ធសាស្ត្រទីផ្សារនោះទេវាប្រៀបដូចទៅប្រយុទ្ធដែលគ្មានអាវុធនៅក្នុងដៃដូចនេះដែរតែគេគិតទៅលើអ្វីខ្លះសម្រាប់យុទ្ធសាស្ត្រទីផ្សារនៅក្នុងយុទ្ធសាស្ត្រទីផ្សារនិងពេលនៅសកម្មភាពនានានៃអាជីវកម្មសម្រាប់អនុវត្តក្នុងរយៈពេលវែងដែលជាដំណោះស្រាយដោយការវិភាគទៅលើស្ថានភាពយុទ្ធសាស្ត្រដំបូងគឺការបង្កើតទៅលើក្រុមហ៊ុនការវិតម្លៃហើយនិងជំរើសជាយុទ្ធសាស្ត្រតម្រង់ទិសដៅទីផ្សារដែលសមស្របទៅនឹងគោលដៅទីផ្សារផងដែរនៅក្នុងយុទ្ធសាស្ត្រទីផ្សារនេះយើងត្រូវតែគិតអំពីយុទ្ធសាស្ត្រមួយចំនួនដែលយើងគិតថាមានសកម្មភាពនៅក្នុងមេរៀនផ្សេងទៀតអ្នកអាចទៅមើលអំពីរបៀបនៃការប្រើយុទ្ធសាស្ត្រទីផ្សារដែលខ្ញុំបានរៀបចំឲ្យបាទអាចទៅមើលទៅតែនៅក្នុងយុទ្ធសាស្ត្រទីផ្សារគេប្រើយុទ្ធសាស្ត្រខ្លះអាច 4P គេហៅថា P7 អីហ្នឹងគឺសិតតែយុទ្ធសាស្ត្រហើយបាទសម្រាប់សមាសភាពទី7គឺត្រូវកំណត់ទីតាំងហើយនិងម៉ាករបស់ផលិតផលឬក៏សេវាកម្មបន្ទាប់ពីបានចុះស្រាវជ្រាវទីផ្សារវិញហើយយើងត្រូវតែលេខលោកថាតើយើងត្រូវលក់ផលិតផលឬក៏សេវាកម្មរបស់យើងនៅក្នុងតម្លៃប៉ុន្មានមិនថ្លៃពេកមិនទាបពេកហើយអាចស្មើនឹងគេឬក៏មិនហើយយើងទៅលក់នៅកន្លែងណានៅតំបន់ណាភូមិសាស្ត្រណាផ្សារទំនើបកន្លែងមកដុំកន្លែងលក់រាយដែលយើងគិតតែត្រូវធ្វើដំណេចខ្លះដើម្បីឲ្យម៉ាកផលិតផលនោះវាទទួលបាននៅលើចំណាប់អារម្មណ៍កាន់តែច្រើនឡើងពីសាធារណជនការចំណាប់អារម្មណ៍នេះវាអាចទៅលើការវិចប់ទៅលើ brand ទៅលើពណ៌សម្បុរឬក៏ម៉ាក mode អីហ្នឹងតែសិតតែជាគំរូមួយដែលយើងត្រូវតែមានភាពតាក់ទាញហើយដែលយើងត្រូវតែគិតបាទនេះហើយគឺជាតកតងនឹងតម្លៃគឺឧទាហរណ៍តាមលទ្ធផលដែលយើងមកក្រោយគេបើយើងថ្លៃជាងគេវាលែងតែយើងវាល្អជាងគេឬគុណភាពដៃវាល្អជាងគេផងដែរតែមកយីហោទៅលើការតាក់ទាញបំផុតគឺគេងាយអតិថិជនក៏ចង់ចាំតែយើងត្រូវគិតបាទអញ្ចឹងយើងវាទី8យើងត្រូវតែកំណត់សមាសភាពទី8គឺផ្នែក financial setting គឺការកំណត់ទៅលើហិរញ្ញវត្ថុនៅក្នុងយុទ្ធសាស្ត្រទីផ្សារមួយដែលអាចជោគជ័យបានវាត្រូវតែមានការចំណាយប្រកាសទៅជាមួយផងដែលយើងត្រូវតែវិតម្លៃថាតើទឹកប្រាក់ចំនួនប្រមាណដែលយើងត្រូវតែចំណាយដើម្បីអនុវត្តទៅលើគម្រោងទីផ្សាររបស់យើងតើមានវិធីសាស្ត្រក្រៅផ្សេងទេដើម្បីធ្វើឲ្យអាជីវកម្មរបស់យើងនឹងអាចពង្រីកទីផ្សារដោយមិនចំណាយច្រើនតែវាមានប្រសិទ្ធភាពនេះគឺជាចំណុចដែលយើងត្រូវគិតបាទអញ្ចឹងទី9គឺគោលដៅទីផ្សារនៅក្នុងគោលដៅទីផ្សារដែលគេហៅថាជា market target វា COVID direct បើទៅគឺជាគោលដៅទីផ្សារបើគ្មានអ្វីក្រៅតែពីការទាញអតិថិជនមកគ្រប់គ្រងផលិតផលឬសេវាកម្មរបស់យើងទេតែយើងត្រូវតែកំណត់ថាតើត្រូវការអតិថិជនឬត្រូវលក់ផលិតផលឬក៏បង្កើនប្រាក់ចំណូលចំនួនប្រមាណសម្រាប់ប្រចាំសប្តាហ៍ខែថ្ងៃនិងឆ្នាំក្រោយនេះតែយើងត្រូវគិតគឺចំណុចមួយដែលយើងត្រូវនិយាយ
ต่อมาที่คือการทุบเนื้อรัฐพลเพราะการทุบเนื้อรัฐพลนี่คือยี่สมัยที่ดอกได้ยังเกิดขึ้นการถือแต่ในการผลิตเลือดตีซ่าที่จุดเลือดจับดาวในของจุดนี้แต่ตราแต่ในวันของการสเต็ปสตุ้งมือที่เลือกการเวียนไหลระบาดที่จุดการลุกการจะนับรำแต่ในนี้นำไปเอาขึ้นทางตาปัตตพอลุกเสียกรรมระบาดยังสนับสนุนได้ยังถือกันวันนั้นน้องจริงๆแล้วดังจังปีกันลุกจงกรอยได้ยังถือกันได้ทางการสายยุติศาสตร์การผู้บิเชนในการมาติดตั้งเราเนี่ยบางตั้งแต่คือจิตสัญญาณมวยบรรจัดทายังกับพงแต่โชว์แต่เราติดตั้งจิตกรรมเรามีสิทธิเพียบมวยได้ใจใจปัตตพอลุกเสียกรรมระบาดยังการประกาศกฎหมายสำหรับโจสมรภูมิจีบกรรมนี้คือบรรจัดพองได้ทายังเติร์แต่ยุลกันแต่ฉบับถ้าตากูแต่โลกของจีบกรรมหรือก่อนมานี่คือจีกันเด็กจงกรอยได้ยังเติร์รู้จักไหมว่าจังทีมเรียนmỗi đặc trong này để khi mà chạy lấy những việc trong slide thì công tha vị trí chừng đôi nó không cả cất vào đó như bạn chụp ni xem là bị tổ cải thiện ở con chừng